đầu tiên. Xe mà đầu tiên món nhờ đi chui can ở khường cosmetic đấy nhau tiền mang cái chữ phát ra ngọt nè មកជិះដែរវិញតាអត់តនពេលផាត់ cosmetic ខ្ញុំអត់ស្អីស្អាតទេតទៅផាត់ឲ្យសង្ហាហ្មងគួរយល់ហើយមើលហើយសង្កានឡើយគឺមាន promotion ទិញមួយខែមួយសម្រាប់ទិញតែឈុសមួយមកទិញតែឈុសអីខ្ញុំមកឈុសមកឈុសអីហ្អាឡូសំខាន់ឥឡូវហ្នឹងគឺមាន promotion សំទោសមានប្រម៉ូសិនពិសេសទិញមួយថែមមួយទិញម្សៅផាត់ថែម mascara ឬក៏ eyeliner ទិញម្សៅទ្រនាប់ក៏នៅតែថែម mascara ឬក៏ eyeliner ដូចគ្នាហើយបើសិនជាទិញ eyeliner មួយគឺថែមបាន eyeliner មួយនិយាយទៅគឺទិញមួយថែមមួយនេះ eyeliner ខប់ស្រីខប់ហ្មងនេះគួរយល់ហើយហត់មកនិយាយទៅធន់នឹងទឹកតែម្ដងហើយបើសិនជាទិញ mascara នេះណា mascara XTBP ទិញ mascara មួយថែម mascara មួយ mascara តម្លៃ12ដុល្លារ eyeliner តម្លៃ9ដុល្លារទិញ eyeliner មួយថែម eyeliner មួយប៉ុន្តែបើសិនជាទិញ mascara អ្នកទាំងអស់គ្នាអាចថែមយក eyeliner ក៏បានដែរតែបើទិញ eyeliner មិនអាចថែមយក mascara បានទេពីព្រោះថា eyeliner តម្លៃ9ដុល្លារ mascara តម្លៃ12ដុល្លារអ្វីដែលសំខាន់បើសិនជាទិញម្សៅទ្រនាប់នេះមួយគឺថែមបាន mascara ឬក៏ eyeliner មួយចាហ្នឹងគឺជាជម្រើសរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចជ្រើសរើសយកមួយណាក៏បានដែរហើយបើសិនជាទិញម្សៅផាត់នេះក៏ថែមបាន mascara និង eyeliner មួយដូចគ្នាអ្វីដែលសំខាន់បើសិនជាទិញម្សៅផាត់នេះពីរប្រអប់ថែមជូនម្សៅផាត់មួយហើយបើសិនជាទិញម្សៅទ្រនាប់នេះពីរថែមម្សៅទ្រនាប់មួយឬក៏ថែមម្សៅផាត់មួយសេតចិត្តអ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាចង់បាននេះគឺជាជំរើសរបស់អ្នកទាំងអស់គ្នាអ្វីដែលសំខាន់ចង់និយាយថាហើយទៅបងໃຫយនេះអត់មានខុសគ្នាទេដូចបងថាអញ្ចឹងឃើញអឺសែលទុកទុកអត់មើលសែលទៅចាអឺចង់និយាយថាវាបិទបាំងស្នាមមុនបានចិត្តល្អការពារកម្ដៅថ្ងៃទប់ជាតិខ្លាញ់មិនធ្វើឲ្យបែកខ្លាញ់ល្ងើមផាត់ហើយមុខយើងគឺទន់ដូចកូនក្មេងអញ្ចឹងកប់ស្រីហើយអឺបើសិនជាអ្នកទាំងអស់គ្នាទិញហ្នឹងគឺប្រម៉ូសិនហ្នឹងមានចាប់ពីថ្ងៃនេះរហូតដល់ដាច់ឆ្នាំតែម្ដងឆ្លងឆ្នាំសកលហើយណាអញ្ចឹងគឺវាមានរយៈពេលវែងដែរហើយតិចទៀតផលិតផលនេះខ្ញុំក៏ចិត្តនឹងមានតាំងពីពណ៌ដែរសម្រាប់ថ្ងៃតាំងពីពណ៌ហ្នឹងអ្នកទាំងអស់គ្នាអាចទៅសាកបានហើយមានអ្នក make up គាត់ចាំ make up ឲ្យអ្នកទាំងអស់គ្នានៅនឹងតែម្ដងគឺសាកភ្លាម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 តែម្ដងចាកបស្រីហើយតិចទៀតគឺមានទឹកអប់ brand របស់លោក G David ចិត្តចាញ់ហើយខោស្រីទីទីមែនអត់ G David ជួយតេញផងបងប្អូនបងប្អូនជនរួមជាតិជនរួមជាតិទាំងអស់គ្នាមើលមកអាយដលយើងមើលស្អាតអត់អូយឯងនឹងស្អាតមែនមុខរៀងពេញជាងមុនមកគេខប់ខប់ហ្មងយាយទៅខោស្រីរីរីហ្មងយាយមែនគួរយល់ឡើយ
បងមកខែរងាអញ្ចឹងលៀបកក់អត់ធានា 100% ថាមិនកក់នោះទេណានិយាយទៅធានាតែម្ដងថាល្អទេមែនបញ្ញលី one sleep ពូបើក៏ថាអញ្ចឹងស្ងាត់មិនកេងទៅអឺអីដែលសំខាន់គឺខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាអឺទឹកលេងតារៀនអ្នកដែលកំពុងតែព្យាបាលមុខមុនក៏អាចប្រើបានដែរចង់និយាយអញ្ចឹងណាអ្នកដែលព្យាបាលមុខមុនក៏អាចប្រើបានដែរពីព្រោះថាអ្នកខ្លះគាត់កំពុងតែព្យាបាលមុខមុំមុខជាប់មុខរលលាក់ស៊ីអីហ្នឹងគឺយើងអាចប្រើបានពីព្រោះថាម្សៅនេះគឺវាមិនមានជាតិអីដែលប៉ះពាល់ទៅដល់ស្បែកមុខយើងទេណាហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើបានជ្រើសរើសយកនៅម្សៅផាត់ម្សៅតំណប់ HTVP ពិតជាមិនខកបំដងទេហើយជាពិសេសតុបស្កាត់នៅជាតិអាចតុបស្កាត់នៅការឡើងមុនទៀតយើងដើរត្រូវថ្ងៃត្រូវអីច្រើនអញ្ចឹងទៅវាអាចធ្វើយើងឡើងមុនឡើងអីគឺវាទុកស្កាត់បានច្រើនហ្នឹងហើយអឺដូចខ្ញុំប្រាប់អញ្ចឹងម៉ាស្ការ៉ា $12ហើយ eyeliner $9ណាហើយម្សៅផាត22ម្សៅតំណប់នេះ$25ប៉ុន្តែឥឡូវហ្នឹងគឺមាន promotion គឺទិញមួយថែមមួយបងដេវីតមិនដែរធាត់ទេអូនណៃមើលហើយបងដេវីតអត់ដែរធាត់ទេបើនិយាយពីរឿងស្គមហ្នឹងគឺស្គមរហូតហ្នឹងបើដែរបានធាត់ហងហ្នឹងចិត្តមើលធាត់ពីកាធាត់ពីកាបងដេវីតនិយាយថាឆាលីផុតមិនបានឈៀងដល់អាយមកចិត្តមកពីជើងអត់ព្រោះអញ្ចឹងត្រូវដោះអាយគេហូអូយកុំចេះតែនិយាយគេវាយលើជើងដេវីតថាលេងបើប្រកាន់អីនឹងរឿងអញ្ចឹងផ្ទះសន្លប់ហ្នឹងឆាលីផុតមែនមកណែរឿងគេសាច់ដុំកង់កង់ជើងដេវីតអត់មានសាច់ដុំទេមានស្ដាំឆ្អឹងមួយមួយមួយខ្ញុំអ่ะអឺថ្ងៃហ្នឹងមានខនសឺតណាស់ស្រីគ្នាថ្ងៃហ្នឹងហានីជូនមកព្រោះមិញទៅយកហានីពី airportគេនឹងបញ្ញលីអឺខ្ញុំនេះមួយសិនមើលចាំថ្ងៃក្រោយទៀតអ្នកទាំងអស់គ្នាឆ្លាញ់អាយនេះអត់ចង់បានអាយនេះអត់បើសិនចង់បានអាយហ្នឹងប្រាប់ខ្ញុំមកខ្ញុំលក់ឲ្យចេញវិញខូចមកអឺអឺដូចខ្ញុំដូចខ្ញុំប្រាប់ចឹងគឺចង់និយាយថាចំពោះម្សៅផាត់ជាមួយនឹងម្សៅតំណប់ហ្នឹងគឺវាល្អអ្នកដែលមានមុខដូចថាបញ្ហាមុខមុនមានមុខស្នាមមានមុខរោលអីគឺអាចប្រើបានទាំងអស់ជាពិសេសកំពុងតែព្យាបាលមុខមុនមុខរោលអីហ្នឹងគឺប្រើបានដោយសារតែវាមិនប៉ះពាល់ហើយវាជួយទប់ស្កាត់មិនឲ្យឡើងមុនទៀតផងណាហើយឥឡូវហ្នឹងអ្វីដែលសំខាន់គឺកំពុងតែមាន promotion ពិសេសទិញម្សៅតំណប់មួយថែមជូនម៉ាស្ការ៉ាឬក៏ eyeliner មួយហើយទិញម្សៅផាត់ក៏ថែមជូនម៉ាស្ការ៉ាឬក៏ eyeliner ដូចគ្នាប៉ុន្តែបើសិនជាទិញ2ថែមម្សៅមួយតែម្ដងណាទិញ2ថែមម្សៅមួយណាអូខេហ្នឹងហើយអឺស្ដាយទិញមុនបាត់ឥឡូវទិញថែមទៀតទៅស្ដាយទិញមុនបាត់ឥឡូវទិញថែមទៀតទៅខ្ញុំនិយាយសិនក៏តន់ប្រឡប់ខ្ញុំនិយាយប្រឡប់ប្រឡប់ហងទៅឡើយហើយលេខទូរស័ព្ទអូនបងចាញ់បាត់ចម្រៀងថ្មីនៅនៅអត់តន់ចាញ់ផងបងចាញ់ឯតាបាត់ខ្ជិលໃຫយអើខ្ជិលໃຫយ Don't talk about hater Don't talk about hater No feel at around post that
ហ្នឹងហើយអូខេឥឡូវអីដែលខ្ញុំចង់និយាយប៉ុណ្្នឹងឯងអញ្ចឹងប៉ុណ្្នឹងសិនបានហើយចាំពេលយប់បើសិនជាខ្ញុំតែនឹង live និយាយលេងជាមួយអ្នកទាំងអស់គ្នាម្ដងទៀតនៅក្នុង account របស់នេះខ្ញុំតែម្ដងគឺ account table break bye love you baby